គឺតម្លៃណាមិនអាចកាត់ថ្លៃបានគឺមាន2យ៉ាងពីរយ៉ាងទី1អឺសុខផ្លូវកាយហើយទី2គឺសុខផ្លូវចិត្តសូមបកស្រាយថាសុខផ្លូវកាយសុខយ៉ាងម៉េចណាតើធ្វើយ៉ាងម៉េចដើម្បីឲ្យបាននៅសេចក្តីសុខហ្នឹងផ្លូវកាយឲ្យមានកម្លាំងរឹងមាំណាអីអមយឈឺកាត់ហើយមានរោគាពីតពីដើមហើយបើសិនជាមនុស្សយើងទោះបីជាមានទ្រព្យសម្បត្តិឡានឡានទូហាវិឡាវិចាយណាជាច្រើនក៏ដោយប៉ុន្តែខ្វះចំណុចមួយនេះគឺមិនអាចនឹងប្រកបបានណាពេញលេញទេគឺដូចសុខទៅកែនេះអត់ចឹងអញ្ចឹងធ្វើយ៉ាងម៉េចដើម្បីឲ្យបានសេចក្តីសុខទៅកែណាដើម្បីឲ្យកែរឹងមាំពេលដើម្បីឲ្យអ្វីដែលយើងបានមកហ្នឹងឲ្យបានប្រកាសនឹងសំដូចព្រះប្រាថ្នារបស់យើងគឺមានកម្លាំងរឹងមាំដើម្បីបើយើងនិយាយតែតងទៅនឹងផ្លូវកាយគឺបញ្ហាការហូបចុកណាបញ្ហាការហូបចុកយើងហូបនឹងគឺដឹងប្រមាណក្នុងការហូបមានន័យថាពេលដែលយើងធ្វើណាយើងមិនប្រញាប់ហូបពេកលឿនពេកទៅមានមកឆ្លាក់ណាឆ្លាក់កឬក៏ពួលជាងទីដល់នឹងជាបញ្ហាចោលទៅថាដើម្បីបានជោគជ័យកាយវាមួយទៀតគឺយើងត្រូវបរិភោគស្អាតណាបរិភោគស្អាតទាំងអាហារប្រចាំថ្ងៃណាទាំងអាហារដែលទិញមកពីផ្សារណាហើយយើងហូបនឹងគឺអត់ទៀងពេលទៅទៀតណាហូបទៀងពេលខ្លួនសុខភាពណាផ្ទះពុំមានវិញទៅដល់វាពោះការបកទឹកណាឬទឹកប្រុសណាឬក៏បកទឹកទៅណាម៉ៃមានដំទឹកណាទៅដល់ដើម្បីកុំឲ្យមានការរាករូសហើយធ្វើឲ្យឈឺនៅក្នុងរាងកាយរបស់យើងនេះនៅឲ្យវាប៉ះពាល់ហើយវាអត់បានសុខផ្លូវកាយណាសុខភាពរបស់យើងណាការចូលសម្រាលឲ្យបានទៀងទាត់ទៅពេលណាកុំឲ្យពេកពេលហាត់ប្រាណការបរិភោគគ្រប់គ្រាន់មិនហូបបរិភោគឲ្យមានអនាម័យល្អណាហើយក៏មិនការបរិភោគគ្រប់គ្រាន់ហ្នឹងគឺមិនមែនថាបរិភោគគ្រប់ទៅពេលវេលារហូតទេហ្នឹងវាអាចផាត់ខ្លួនទៀតណាដល់កដោហ្នឹងក៏វាអត់ល្អណាវាខ្លាញ់ទៅទៅវាទុកវិញនេះណាមួយពុកបាត់គ្រប់គ្រាន់គឺបរិភពនៅរូបអាហារដែលមានជីវជាតិណាជាតិមិនមែនឃ្លានហើយទៅទ្រាំទេគឺឲ្យពុកជាតិច្រើនហើយទីនៅទី2គឺបន្ទាប់ពីយើងបានសុខភាពផ្លូវកាយហើយយើងត្រូវការសុខភាពមួយទៀតគឺផ្លូវចិត្តព្រោះថាការណាំបើសិនជាយើងអត់មានសុខភាពផ្លូវចិត្តវាអាចធ្វើឲ្យបាត់បង់ផ្លូវកាយណាបាត់បង់ផ្លូវកាយណាសុខភាពផ្លូវកាយមានដូចជាពេលមានវិបត្តិផ្លូវចិត្តអញ្ចឹងទៅពេលខ្លះដោះស្រាយមិនបានក៏ទៅចងកហើយក៏ពេលខ្លះក៏ធ្វើអំពើហើយមិនគួរបីជីផ្សេងណាដែលធ្វើឲ្យប៉ះពាល់ដល់រាងកាយរបស់ខ្លួនហ្នឹងដល់មានសុខភាពល្អហ្នឹងហ្នឹងហើយទៅចោលអត់ប្រយោជន៍អញ្ចឹងទៅនេះគឺសុខភាពផ្លូវចិត្តអញ្ចឹងដើម្បី
អោយថែរក្សាសុខភាពប្រកបបានយើងធ្វើមិនរឿងសុខភាពផ្លូវចិត្តហ្នឹងគឺបញ្ហាសំខាន់មកពីខ្លួនឯងយើងតនេះថាយើងត្រូវតែរៀនអប់រំចិត្តសមាធិឬក៏រៀនធ្វើចិត្តឲ្យស្ងប់កុំប្រកាន់មុំពេកមានការមានមេត្តាមានខ្លួនណាហើយយើងកុំសម្លឹងច្រើនពេកអញ្ចឹងកាត់បន្ថយទុកការសម្លឹងព្រោះសម្លឹងពេកខ្លះសម្លឹងឆ្ងាយអញ្ចឹងគឺមានថាវាឃើញនៅកាយវិការជារៀងរាល់របស់ខ្លួនវាធ្វើឲ្យយើងមានទុកចិត្តខ្ញុំក៏មានចិត្តសន្តិចិត្តចិត្តស្ងប់ព្រោះអានគឺមានពេកបញ្ហាបាក់ទុកចិត្តអញ្ចឹងទៅគាត់អាចទៅចែកគ្នាលេងជាមួយពួកបាក់មន្តាអីហ្នឹងទៅណាដើម្បីឲ្យរំសាយនៅកង្វល់ឬក៏កត់អានទស្សនាវដ្តីផ្សេងកសែតអីជាដើមពេលខ្លះទៀតហ្នឹងគឺគាត់ចូលចិត្តធေါ်ទៅស្ដាប់ធေါ်ឬក៏ស្ដាប់មេខ្មិនអីណាល្អល្អណែនាំឲ្យគាត់ទៅអប់រំចូលចិត្តហ្នឹងមកវិញណាដល់ពេលបាក់ចូលចិត្តគាត់មានទីទីដំណោះស្រាយថាចំណុចខ្លីនេះគឺចំណុចដែលល្អណានេះគួរយកមកអនុវត្តណាទីមួយដែរគាត់យើងនឹងបានរួចនឹងការរំទុកនៅវិបត្តិប្រជាជនគ្រាដែរហ្នឹងហើយអ្វីជាពិសេសទៅទៀតគឺពេលដែលយើងមានវិបត្តិប្រជាជនហើយយើងទៅចិត្តអង្គុយក្រមព្រមព្រំក៏នឹងអ្នកឯងនឹងគិតនឹងគឺវាផលឡើងជំនាញកលិពលចូលមករហូតណាក៏ក៏តែមិនសិនយើងយល់ល្អណាស់ដើម្បីឲ្យរំសាយនៅកង្វល់នៅទុកជួយតានទៀតឲ្យមានសុខភាពប្រជាជនគឺត្រូវតែណាធ្វើទៅតាមនៃការណែនាំនៅបានដំណឹងកັບនៅខាងដើមមួយនេះហើយក្នុងការបកស្រាយណាដែលតម្លៃមិនអង្កត់ថ្លៃបានមានពីជំនួយថ្ងៃសូមជាដំណឹងទៀតថាគឺសុខភាពប្រកាយហើយសុខភាពប្រចិត្តណាយើងមានបណ្ណាក៏ដោយបើអត់ថែរក្សាសុខភាពប្រកាយទេយើងនឹងបានបាត់បង់នូវប្រសិទ្ធភាពរបស់យើងរូបបានណាពេលខ្លះនេះយើងទៅអបិយគោអាហារដែលខុសអញ្ចឹងគឺមានពាក្យរួមអញ្ចឹងទៅយើងទៅប៉ែនទៅវត្តបាត់បងនៅប្រតិបត្តិនេះតែពេលខ្លះទៀតយើងមិនគោអាហារអញ្ចឹងទៅមានគ្រោះថ្នាក់ណានៅក្នុងថាពាក្យគូវៀនឬក៏ជំងឺអីផ្សេងផ្សេងទៀតបណ្ដាលមកពីការបរិភោគនេះបានស្អាតពីទូអត្រូវសម្បត្តិដែលយើងរួមមកបានគឺវាទៅអស់វិញតែចំណែកលើជំងឺរបស់យើងនេះអពេលខ្លះអ្នកខ្លះទៅលក់គោរបស់បីឬពេលខ្លះទៀតថាយើងនិយាយទៅប្រព័ន្ធយើងនិយាយថាលក់ឡានលក់អីទៀតស្បែងទៀតផងដើម្បីអីដើម្បីមើលសុខភាពនេះថាមានពីរបស់នេះមកពីបញ្ហាដែលយើងបានថែសុខភាពហ្នឹងហ្នឹងលោកទៅកាយណាយើងត្រូវមានការណាស់ពុទ្ធកម្មចិត្តរបស់យើងអាចមានមានការនៅក្នុងបាច់ច្រើនណាស់យើងអរគុណណាស់ដែលសម្បត្តិបាយមានដូចជាហើយដល់សុខភាពរបស់យើងគឺទទួលបានពេលដែលអត់សុខក្នុងបរិចាទានណាស់ទិញសម្ភារៈឲ្យយើងមានអញ្ចឹងទៅវាមិនអាចទទួលអ្នកក្រីក្រណាស់ហើយក៏កលែងសັດអញ្ចឹងទៅណាស់ធ្វើឲ្យចិត្តយើងសុខស្រាន់ឡើងយើងក៏បកស្រាយក្នុងការគិតសូមបងប្អូនឲ្យគាត់អាចណាស់គឺសូមអរគុណទុកខ្ញុំក៏ចង់ចែកនៅទី